ប្រាសាទល្អស្អាតពេលក្រៃនគរបាជ័យប្រាសាទដែនដីខេត្តកំពង់ចាមស្រុកកំពង់សៀមបានចាតុងស្នាមប្រវត្តិដណ្ដើមស្នាដៃដូនតាប្រាសាទល្អឯងកប់ណែងទិញសចរទៅមកកំកទីឋានបវរលំអទួងស្នាចណាទីឋានសាងស្នាគោរំបូជីមើលណោទិងសចរណាន់ណែនមូលមីពីក្រុមទៅទីទស្សនាក្រុមគ្នាសាងកដានុងពលសេដ្ឋកិច្ចកម្ពុជាចម្រើនលាភាកម្ពុជាមោទនៈនគរបាជ័យដែនដីពីសិនឃើញហើយល្អប៉ុនអានុងជាប់ចិត្តគុណគំតៃយីអង្គរៈកាពីដំណើរវំបធចោណាន់ណែនមូលមីពីក្រុមទៅទីទស្សនាក្រុមគ្នាសង្កដានុងពលសេដ្ឋកិច្ចកម្ពុជាចម្រើនលាភាកម្ពុជាមោទនៈបាជ័យដែនដីពីសិនឃើញហើយល្អប៉ុនអានុងជាប់ចិត្តគុណគំតៃយីប្រសិនតពោជ័យខ្មែរក្រុមអង្គីអង្គភិរង្កាពីដំណើរវំបធោ